ណាកាហ្វេគុំសំណាក់សិស្សគ្រប់អង្គណាអញ្ចឹងកាលពីវីដេអូមុនគ្រូបានបង្រៀនអំពីការប្រើប្រយោគកាត់ដោយផ្ទាប់ជាមួយនឹងវិគតិកតាអញ្ចឹងវិគតិកតាគឺមាននៅក្នុងប្រយោគកាត់ដែលផ្ទាប់វាជាមួយនឹងធាតុ4មានអីមានអសធាតុអីទៀតហូធាតុជាអ្នកធាតុនិងភូធាតុមិនចឹងអីណាហើយចំពោះធាតុទាំង4នេះបង្កើតប្រយោគវិគតិកតានេះគឺជាបទវិសេសណៈដែលយើងហៅថាបទគុណនាមហ្នឹងបញ្ជាក់ន័យឲ្យប្រធានដូចគ្នាហើយដល់ពេលយើងរៀនប្រែពីបាលីមកជាភាសាខ្មែរត្រូវយកអានវិគតិកតាហ្នឹងតបជាមួយនឹងកិរិយាសព្ទហើយប្រែចឹងហ៎ដល់ពេលយើងសរសេរពីខ្មែរទៅបាលីវិញចឹងហ៎ត្រូវរៀងវិគតិកតានៅខាងអីគេខាងមុខប្រធានចឹងហ៎បើបត់គុណនាមធម្មតាត្រូវដាក់ខាងដើមប្រធានឃើញភាពខុសគ្នាណាណាហើយអាចរៀងកិរិយាក៏បានមិនរៀងកិរិយាក៏បានតែប្រសិនឃើញប្រយោគបែបនេះយើងប្រែមកត្រូវតែបញ្ចូលកិរិយាសព្ទតោះនេះហ៎អូខេឥឡូវថ្ងៃនេះលោកគ្រូចូលដល់វិធីសាស្ត្រថ្មីគឺដល់វីដេអូទី19យើងរៀនអំពីការបំពេញបទបាលីអញ្ចឹងគេដាក់ចន្លោះចន្លោះគ្នាភាសាខ្មែរខាងក្មេងក៏មានដែរភាសាណាក៏មានដែរភាសាគណិតអង់គ្លេសក៏មានដែរមានទេអ្នករៀនអង់គ្លេសមានគេហៅ complete the word ទេមានអូភាសាបាលីក៏ដូចគ្នាខ្មែរគេថាចូលបំពេញពាក្យមែនទេណាអញ្ចឹងពីភាសាមួយទៅភាសាមួយដូចគ្នាឥឡូវយើងចាប់ដើមរៀនអំពីការបំពេញបទបាលីដោយលោកគ្រូប្រាប់អញ្ចឹងវាអត់ដូចខ្មែរទេដោយពាក្យថានៅអញ្ចឹងនៅកាលណាប្រធានខ្ញុំគេដាក់នៅហ្នឹងមានរូបផ្សេងដល់ពេលពួកអ្នកនៅគេដាក់រូបផ្សេងដល់ពេលពួកគាត់រូបផ្សេងណាឯវចនៈផ្សេងពហុវចនៈផ្សេងបើខ្មែរនៅពួកយើងនៅនឹងទៅនៅអពួកគាត់នៅនឹងទៅនៅណាគេទាំងឡាយពហុវចនៈហ្នឹងក៏នៅដែរអត់អញ្ចឹងវាឃើញភាពខុសគ្នាហ៎ណាចាំបានគេឲ្យរៀនឲ្យដឹងអញ្ចឹងភាសាបាលីនិងភាសាមួយដែលវាស្តៀងគ្នាគឺភាសាបារាំងភាសាបារាំងមានបំបែក6ដូចគ្នាខ្មែរយើងបំបែក6ដូចគ្នាអញ្ចឹងហ៎ណាអេខ្មែរបាលីហ៎បាលីយើងហ៎ណាបាលីយើងចែកជា6យកកិរិយាសព្ទទៅបំបែក6តាមពុរិស័ក3ដូចគ្នាភាសាបារាំងក៏ដូចគ្នាដែរឃើញទេកូនតែភាសាអង់គ្លេសក៏មានខ្លះដែរភាសាអង់គ្លេសមានទេ third person បំបែករូបផ្សេងចឹងហ៎ណា first person second person រូបផ្សេងមានទេមានអូខេឥឡូវយើងចាប់ផ្ដើមមកវីដេអូទី19យើងការបំពេញបទបាលីដោយគ្រូថាអីខ្ញុំជាអ្នកឆ្លាតអញ្ចឹងឆេកោឆ្លាតទេណាអញ្ចឹងខ្ញុំអីគេអាហាងអញ្ចឹងឯងច្បាស់ណាព្រោះឥឡូវនៅសំសំយើងដឹងតែច្បាស់ថាខ្ញុំអសុនៈសុនៈទាំងឡាយជាសត្វកាចអញ្ចឹងជាសត្វកាចជាពាក្យវិគតិកតាអញ្ចឹងត្រូវបំពេញបទគុណនាមឲ្យដូចជាបទប្រធានតែដាក់រៀងនៅខាងក្រោយហើយធាតុនេះកិរិយាសព្ទត្រូវប្រើធាតុទាំង4អសធាតុភូធាតុហូធាតុឬក៏ជាអ្នកធាតុណាមួយឥឡូវចង់ប្រើធាតុអីចង់ប្រើកិរិយាសព្ទអីឥឡូវលោកគ្រូយកហ៊ូធាតុចឹងហ៎ហ៊ូវាចេញរូបជាហោហោតែអីគេអូអានេះគេដាក់ទាំងឡាយអានេះដាក់សុនខោអញ្ចឹងសុរិខាមកជើឆ្កែទាំងឡាយអញ្ចឹងពហុវចនៈទៅជាអីហោនវាមានអីហោតិហោតិហោសិហោថាហោមិហោមៈអូខេហោអញ្ចឹងអាកំតបមកកាចភាសាបាលីថាម៉េចច័ន្ទៈអញ្ចឹងបំបែកដូចពុរិស័កទៅជាច័ន្ទអីច័ន្ទដូឬក៏ច័ន្ទអីច័ន្ទឌីពុះវាជាពហុបាច់ចាណាអញ្ចឹងទៅដាក់អីច័ន្ទច័ន្ទឌីអញ្ចឹងច័ន្ទឌីប្រែថាកាចណាអញ្ចឹងដល់គេហៅថាស្ត្រីច័ន្ទឌីលមានន័យថាជាស្ត្រីកាចឆ្នះអាក្រក់អញ្ចឹងហ៎ណាហោតទៀតខ្ញុំទៅនេះតាមផ្លូវផ្លូវគឺអីមគ្គណាមគ្គអវាជាតតយាវិភ័តមិនថាគ្រូថាគ្រូមិនដឹងថាជាតតយាឃើញពាក្យអយតនិបាតថាម៉េចតាមឃើញអត់ណា ញ្ចឹងយើងត្រូវបំបែកមគ្គនេះជាតតិយាឯកវចនៈព្រោះកន្លែងនេះអត់មានដាក់ទាំងឡាយទេឃើញអត់ណាអញ្ចឹងយើងសូមមើលមគ្គោមគ្គាមគ្គាំងមគ្គេមគ្គេអ្នកឃើញទេអញ្ចឹងតតិយាផតជាមគ្គេអ្នកអញ្ចឹងយើងដាក់មគ្គេអ្នកមកចាំបានគេឲ្យរៀនបំបែកចរន្តគឺចឹងឃើញឃើញទេ OK អឥឡូវលំហាត់ទី4ដាក់សោរីគាត់គោណាគេថាម៉េចគាត់រក្សានៅគោអញ្ចឹងរក្សាភាសាវាគឺរក្ខៈរក្ខៈអីរក្ខៈប្រែថារក្សាអញ្ចឹងគាត់នឹងជាអីបរោះទី1គេហៅថាបឋមពុរិសៈអញ្ចឹងរក្ខៈប្រែថារក្សាអញ្ចឹងគួរដាក់រក្ខៈអីរក្ខតិរក្ខន្តិរក្ខាមិរក្ខសិរក្ខថរក្ខាមិរក្ខាមិឬក៏ដាក់យ៉ាងម៉េចដាក់រក្ខាតិដោយសារវាជាបឋមបរោះឯកវចចនៈនេះឃើញទេកូនណាអញ្ចឹងដើម្បីឲ្យយើងចេះប្រើប្រធានវាចឹងហ៎តទៀតឧបជាឆ្លាតឃើញឆ្លាតគេអត់ដាក់ជាអ្នកឆ្លាតទេឃើញកូនអញ្ចឹងឃើញវានៅខាងដើមអីខាងដើមបត់ប្រធានណាចឹងបើដាក់ជាអ្នកឆ្លាតចឹងឆេកោទៅដាក់ខាងនោះវិញឃើញទេ OK ហោអីគេរបស់សិស្សទាំងឡាយអញ្ចឹងវាជាអីរបស់នេះរបស់អីជាឆាត់ថៃវីហោហើយទាំងឡាយនេះជាអីពហុវចនៈអញ្ចឹងវាត្រូវបំបែកឲ្យមានរូបជាឆាត់ថៃវិភ័តពហុវចនៈអញ្ចឹងសិស្ស ថាម៉េចស័កសិស្សសិស្សសោសិស្សសាសិស្សអីសិស្សសាំងសិស្សសេសិស្សសេនៈសិស្សសេហិសិស្សសេភិសិស្សសៈសិស្សសាយៈសិស្សសដ្ឋੰសិស្សសានំអីទៀតសិស្សសាស្មាអីសិស្សសមហាសិស្សសាសិស្សទៀតសិស្សសេហិសិស្សសេភិដល់ឆាត់ថៃវិញសិស្សសៈសៈអាហ្នឹងឯកវចនៈចុះពហុវចនៈសិស្សសាណាំងអញ្ចឹងហ៎អញ្ចឹងត្រូវដាក់សិស្សសាណាំងមុំណាមុំណាមុំអាចចាប់យកបានណាណាហោតទៀតបាសាតោរីសេចក្តីជ្រះថ្លាអីគេក្នុងធัวទាំងឡាយឃើញដាក់ក្នុងធัวទាំងឡាយអញ្ចឹងក្នុងជាសត្វមីវិភ័តទាំងឡាយជាពហុវចនៈអញ្ចឹងយើងត្រូវបំបែកវាទៅជាសត្វមីវិភ័តពហុវចនៈគួរដាក់ធម៌អីធម្មេសុធម្មស្មិងធម្មមហេធម្មេឯកវចនៈចពហុវចនៈធម្មេសុអញ្ចឹងយើងដាក់ធម្មេសុណា OK ហោសង្ឃអីសង្ឃេក្នុងព្រះសង្ឃឃើញទេនេះហោប្រធានថាម៉េចសេចក្តីគោរពអញ្ចឹងយើងអត់មានអយតនិបាតទេហើយលោកគ្រូបានបង្រៀនថាអត់មានអយតនិបាតអញ្ចឹងគឺជាអីបឋមាវិភ័តតែមានដាក់ទេឡាយអត់អត់អញ្ចឹងជាបឋមាវិភ័តឯកវចចនៈអញ្ចឹងសេចក្តីគោរពភាសាបាលីថាម៉េចគារវៈអញ្ចឹងទៅជាបំបែកទិញជាបត់ជាគាអីគារៈអូណាហ្នឹងគេរៀនឲ្យច្បាស់ចឹងមកតទៀតខ្ញុំអូខ្ញុំដឹងអីអាហាងឯណាខ្ញុំទៅក្នុងខ្ញុំនៅក្នុងវត្តអញ្ចឹងវសៈប្រែថានៅអញ្ចឹងវសតិវសន្តិវសសិវសថៈវសាមិវសាមៈតែយើងថាខ្ញុំគឺដាក់អីអាហាងណាហជនីជនទាំងឡាយអីគេជនទាំងឡាយអង្គុយអង្គុយឃើញគេដាក់និស័យតន្ទេអីត្រូវណាតែអ្វីដែលឲ្យបំពេញគឺលើក្រេតូចអញ្ចឹងមានទាំងនាមមានទាំងគុណនាមអញ្ចឹងលើក្រេលើក្រេដាក់អីមញ្ញស្មឹងមញ្ញមហិមញ្ញជេព្រោះវាជាសត្វមីវិភ័តអញ្ចឹងដាក់មញ្ញជេចុះអគុណនាមគួរតែម៉េចគុណនាមតូចអញ្ចឹងតូចហ្នឹងជាបត់គុណនាមរបស់ក្រេអញ្ចឹងហ៎អញ្ចឹងបើបញ្ជាក់លក្ខណៈរបស់ក្រេអញ្ចឹងពាក្យហ្នឹងត្រូវតែជាសត្វមីវិភ័តឯកវចនៈដូចគ្នាអញ្ចឹងភាសាតូចភាសាបាលីថាម៉េចខតកៈអញ្ចឹងត្រូវដាក់អីខតកេក៏បានខតកៈស្មឹងក៏បានណាខតកេអញ្ចឹងលើក្រេអីលើក្រេតូចណា OK ហោ លំហាត់ទី10សត្វអីសត្វស្លាបអញ្ចឹងអត់មានអយតនិបាតទេចឹងហ៎អញ្ចឹងអត់ទេជាបឋមាវិភ័តអញ្ចឹងគួរដាក់ពីអី សកុណោ សកុណោណាណាបាច់ដូចពុរិសពរុក្ខេលើដើមឈើអីគេអូជេខ្ពស់អញ្ចឹងសត្វខ្ពស់ឬក៏ឈើខ្ពស់ឈើខ្ពស់ចឹងអីអត់ចុះបើលោកគ្រូចង់និយាយថាសត្វនៅខ្ពស់វិញมันអាចដាក់មុខរុក្ខេរុក្ខៈបានត្រូវបើដាក់ខាងមុខអីសកុណៈវិញអញ្ចឹងមានន័យថាសត្វហ្នឹងជាអ្នកខ្ពស់មិនមែនឈើហ្នឹងជាអ្នកខ្ពស់ទេតែបើកដាក់នេះមានន័យថាឈើហ្នឹងជាអ្នកខ្ពស់សត្វហ្នឹងវានៅលើដើមឈើអូខេណាអញ្ចឹងយើងបញ្ចប់មេរៀនយើងណាក្រាបហើយគុំលា។